លោកលោកស្រីអ្នកនាងកញ្ញាកំពុងទស្សនាកម្មវិធីចម្រៀងសំណពរប្រិមត្តស៊ីធានដែលនេះគឺជាវគ្គចុងក្រោយនៃកម្មវិធីលោកអ្នកតែងតិចបានជួបបាននៃការជម្រាបរៀបរាប់អំពីប្រវត្តិហូហែនិងក្បោះក្បាយអំពីសំណាក់បងអូនសេងតារាឥឡូវនេះបាទសូមបងអូនស្វាគមន៍ទស្សនិកជនបាទសូមជម្រាបសួរបងប្អូនទស្សនិកជនលោកតាលោកយាយនិងលោកពូអ្នកមីងទាំងអស់ជាទីរាប់អាននៅសប្តាហ៍នេះខ្ញុំបាទសេងតារាក៏មានកិត្តិយសវិលមកជួបលោកតាលោកយាយនិងបងប្អូនទស្សនិកជនជាថ្មីម្ដងទៀតហើយបាទបាទអរគុណចូលឆ្នាំទៅណាខ្លះបងអូនបាទចូលឆ្នាំនេះបានទៅខាងព្រៃកបាសខេត្តតកែវស្រុកកំណើតខ្ញុំស្រុកកំណើតតោះមកមានអីអួតខ្លះ3ថ្ងៃនៅស្រុកអូតាំងអានោះសប្បាយណាស់បងឥឡូវដូចជាអីខ្លះមិញចាំបានថាបងអូនលេងស្អីគេចាប់កូនកំមុំបរត់កូនកំមុំបរត់កូនកំមុំមានបានលេងបានលេងតិចតែហើយគេមានខ្សឹបផ្កាខ្សឹបផ្កានឹងដូចស្រេចចង់ចឹងអត់ទេខុសគ្នាខុសគ្នាវាស្រេចចង់ខុសគ្នាយើងលេងស្រីមកជើមកប៉ះប្រុសមកប៉ះអីទៅស្រេចចង់ស្រីមកប៉ះប្រុសមកប៉ះបើមានបើតែខ្សឹបស្រឡាញ់អ្នកនេះស្រឡាញ់អ្នកនោះហ្នឹងបើខ្សឹបផ្កាយើងខ្សឹបនៅថាខាងស្រីគេឈ្មោះច័ន្ទធូបុផាកូឡាមកទៅតាមប្រុសវាដាក់ឈ្មោះផ្សេងដល់ពេលហើយទៅដៃដូអូខេអូខេយល់បាទហើយមានវត្តច្រើននៅស្រុកខ្ញុំហ្នឹងណាអញ្ចឹងចាញ់ពីវត្តមួយទៅវត្តមួយចាញ់ពីវត្តមួយទៅវត្តមួយតែគ្រាន់ថាឥឡូវខុសពីចំនួនខ្ញុំនៅក្មេងបន្តិចចំនួនខ្ញុំគេមានបោះអង្គញ់ចោលឈូងហ្នឹងគ្រប់កន្លែងហើយឲ្យតែ3ឆ្នាំ3ថ្ងៃចូលឆ្នាំហ្នឹងគឺមានលេងគ្រប់ទាំង3ថ្ងៃឥឡូវនេះគឺមានតិចតួចបំផុតសម្បូរទៅធំបាស់វ៉មយកតែមកបាត់ប្រានឥឡូវគាត់ទៅវាធំបាស់ខ្លាំងណាស់គឺមានបងប្អូនច្រើនបងផ្ដុំគ្នាហើយដល់អង្គញ់ចោលឈូងឯងតរខ្ញុំនឹងប្រមូលកែនគ្នាទៅវត្តបាទខំខំទៅតែមានយើងអ្នកធ្លាប់លេងធ្លាប់អីអញ្ចឹងចាស់ទុំមួយចំនួនក៏ធ្លាប់លេងអញ្ចឹងគៀងក៏ប្រមូលបើមិនចាំគេអាចភ្លេចទៅបាត់អស់លីងល្បែងវិជ្ជាប្រៃយើងបាទបាទអរគុណឥឡូវយើងចូលមកកាន់កម្មវិធីរបស់យើងវិញថ្ងៃនេះបងលើកយកបាត់អ្វីដែរបាទនៅថ្ងៃនេះខ្ញុំបានជ្រើសរើសយកចម្រៀងដ៏ល្បីមួយបទមកជម្រាបជូនបងប្អូនទស្សនិកជនក៏ដូចជាលោកតាលោកយាយទាំងអស់ឲ្យបានស្គាល់ប្រវត្តិបទនេះមានចំណងជើងថាផ្ញើកងចងដៃផ្ញើកងចងដៃបងលឺព្រោះបានអ្នកណាច្រៀងឲ្យអ្នកណានិពន្ធកាលពីសម័យនោះបាទគ្រាន់តែលឺចំណងជើងផ្ញើកងចងដៃនឹងកុំថាឡើយលោកតាលោកយាយសម្បីបងប្អូនវិជ្ជាឡើយក៏ដឹងដែរថាម្ចាស់សំនៀងនេះគឺជាអ្នកចម្រៀងរៀបច្បងយើងមួយរូបដែលមានសញ្ជាតិជាអ៊ីស្លាមបាទគឺលោកសុះម៉ាត់បាទលោកឪពុករបស់លោកសុះម៉ាត់បាទបាទហើយគឺលោកសុះម៉ាត់ហ្នឹងហើយដែលជាដៃគូហើយចូលប្រឡូកចម្រៀងចំនួនសម្បាគ្នាជាមួយលោកស៊ីនស៊ីសមុទ្របាទហើយគឺពួកគាត់ទាំងពីរហ្នឹងហើយដែលរៀនពេទ្យជាមួយគ្នាអូនៅសាលាមកជាឡាយសុខាភិបាលចំនួនហ្នឹងបាទតាំងពីឆ្នាំ1951មកចឹងរៀនពេទ្យក៏ជាមួយគ្នាចាញ់ច្រៀងក៏ជាមួយគ្នាចូលវងភ្លេងព្រះបរមរាជវាំងក៏ជាមួយគ្នាបាទបាទហើយអ្វីដែលខ្ញុំចេះតែចង់លើកឡើងនោះគឺថាមានស្រីច្រើនក៏ដូចគ្នាទៅបិចាស់ចាស់ចំនួននោះគាត់ដឹងចុះហើយបាទបាទបាទព្រោះថាព្រោះបងចាំសំដីខ្លួនឯងថាបើសិនជាគាត់មិនមានដៃគូកំណាន់ច្រើនអញ្ចឹងទេទៅសេបាត់អត់ផ្លែអត់ផ្លែខ្ញុំបាទសួររៀងបងអញ្ចឹងហេតុអីក៏កវីឬតន្ត្រីករឬអ្នកចម្រៀងវាតាមសម្បូរស្រីច្រើនម្លេះបាទស្គាល់សួរត្រង់អញ្ចឹងមកបាទមែននិយាយថាអ្នកយល់ចិត្តច្រើនណាបាទបាទសម្បូរស្រីអញ្ចឹងមកសម្បូរតែម្ដងដូចលោកពៅសិផលអញ្ចឹងស្គាល់នាងចន្ទធូទៅតែបាត់ចន្ទធូតែស្រីកែវទៅហើយលោកម៉ាលោកពីស្រឡាញ់នាងចន្ទដាចន្ទដាបាត់ទៅហ្នឹងហើយទៅយកជ្រោះទឹកឈ្មោះជ្រោះឈ្មោះអីណាឲ្យចំឈ្មោះសភាពនារីអរគុណច្រើនហើយអ្នកនិពន្ធបទនេះបាទផ្ញើកងចឹងដៃនេះគឺជាស្នាដៃនិពន្ធផ្ទាល់របស់លោកសុះម៉ាត់តែម្ដងអូគឺលោកនិពន្ធទាំងបទភ្លេងទាំងទំនុកច្រៀងហើយតែមានលោកហេងហូវេងជាអ្នកសម្រួលតន្ត្រីបាទហើយបទនេះថតនៅក្នុងវិទ្យុជាតិឆ្នាំ1969អូបាទចូល70ហើយពេលហ្នឹងហើយបទនេះគឺជាកម្រងរឿងពិតមួយបាទរឿងរបស់គាត់ឬក៏រឿងអ្នកណារឿងរបស់គេអូរឿងរបស់គេបាទគេយកមកនិយាយប្រាប់គាត់រឿងនេះអញ្ចេះកាលចំនួនហ្នឹងមានស្មៀនម្នាក់គាត់នៅម្ដុំបឹងតបែកបច្ចុប្បន្នហ្នឹងណាចិត្តសាលាបឹងតបែកហ្នឹងហើយចំនួនហ្នឹងយើងដឹងថាស្មៀនគាត់មានឋានៈតូចទាបយើងប្រាក់ខែគាត់មិនសូវច្រើនទេហើយគាត់បានទៅហូបបង្អែមនៅម្ដុំបឹងតបែកហ្នឹងណាកន្លែងលក់សម្រាប់សិស្សសាលាសម្រាប់អ្នកធ្វើការនៅម្ដុំហ្នឹងតែពេលទៅហូបរាល់ថ្ងៃទៅជាប់ចិត្ត
អ្នកលក់បង្អែមលក់អីវ៉ាន់ទៅនាងនឹងស្អាតជាកូនកំមុំគេអ្នកគ្រប់ភ្នំពេញហ្នឹងទៅហើយក៏បានសាងអនុស្សាវរីយ៍ជាមួយគ្នាជាច្រើនណាបាទទៅញ៉ាំបង្អែមរាល់ថ្ងៃឡែកខែឌឺដងណាហ្នឹងហើយសាសងពាក្យពេចស្នេហាហើយដល់ពេលជាប់ចិត្តហ្នឹងទៅក៏នាងនឹងថាបើស្រឡាញ់អូនមែនបាទអូនចង់បានកងដៃមួយណាហ្នឹងហើយដើម្បីបញ្ជាក់អំពីថាទឹកចិត្តរបស់បរោះជាគូស្នេហ៍ហ្នឹងណាបាទហើយបរោះជាស្មៀតហ្នឹងគាត់ថាមិនអីទីបងនឹងខំប្រឹងធ្វើការដើម្បីទិញកងដៃហ្នឹងឲ្យបានឲ្យអូនដៃពាក់ឲ្យស្អាតនឹងគីអញ្ចឹងមានន័យថាដើម្បីកុំឲ្យមានការយល់ច្រឡំនេះរឿងពិតណាបាទបាទមិនមែនថាគូស្នេហ៍មួយគូស្រាប់ខាងស្រីគេទៅរៀបការហើយបរោះហ្នឹងផ្ញើកងទៅចងដៃការទេមែនទេនេះជាចំណងដៃបាទទឹកចិត្តតរងនៅសាវរីបាទបាទហើយដល់ពេលបរោះហ្នឹងគាត់សន្យាទៅក៏ខំធ្វើការណាគាត់ថាជាញើសជាសាច់បងប្រឹងរាល់ថ្ងៃណាពាក់ឲ្យអាឡៃដល់រូបបងផងអញ្ចឹងគាត់ធ្វើការសំលួយអាប្រាក់ខែគាត់តែទុយអស់ហ៊ានទៅចាយវាយទីទុកដាក់ទិញកងដៃតែសំដើម្បីទិញកងដៃឲ្យនាងហ្នឹងតែទីបំផុតតម្រាំតែទិញកងដៃនឹងបានព្រោះសំលួយយូរខែយូរឆ្នាំនោះបាទនាងហ្នឹងក៏ស្គាល់គេអ្នកមានម្នាក់អូបាទតំណងដែរបាទតែគេហ្នឹងគេមានប្រាក់ខែគេមានអីច្រើននឹងមានឋានៈធំជាងគាត់ស្មៀនហ្នឹងទៅក៏បាក់ចិត្តទៅលើគេនឹងមានទ្រព្យសម្បត្តិហ្នឹងទៅបាទអញ្ចឹងហើយបានជាធ្វើឲ្យបរោះស្មៀនហ្នឹងគាត់ថាខកចិត្តគាត់ឈឺចិត្តថាកក់ឈាមកងដៃបានផ្ញើទៅហើយនៅបាទនៅទីនៅទេនៅពីគាត់តម្រាំសំបានហ្នឹងគឺនាងហ្នឹងបានស្រឡាញ់ម្នាក់មាននោះរួចទៅហើយហើយក៏បានចៃសម្បត្តិការបាទចៃសម្បត្តិការថាអញ្ជើញភៀវរបស់មកចូលរួមកម្មវិធីនាងហ្នឹងព្រោះថាគេខាងប្រុសអ្នកមានអញ្ចឹងគេធ្វើពិធីកາງធំដុំហ្នឹងបាទអញ្ចឹងបរោះហ្នឹងគាត់ថាឈឺចាប់មែនទែនបរោះស្មានអភ័ព្វហ្នឹងអញ្ចឹងហើយបានជាដល់ថ្ងៃការហ្នឹងគាត់ថាបើទោះបីជាមិនបានទៅក៏គាត់ផ្ញើកងទៅដែរបាទអញ្ចឹងបានពេលនាងនឹងរៀបការទៅគាត់ក៏បានផ្ញើកងទៅចងដៃអញ្ចឹងបូកជាមួយគ្នាទាំងប្រមទាំងផ្ញើកងចងដៃថ្ងៃការផងជាកម្រងអនុស្សាវរីយ៍ដែរនារីនោះចង់បានតាំងពីដើមមកផងគាត់ដើម្បីបំពេញតាមការសន្យារបស់គាត់ហើយមួយទៀតទោះបីថាមិនបាននាងនឹងក្តោយក៏គាត់ថាផ្ញើកងនឹងទៅឲ្យនាងនឹងដឹងថាគាត់នឹងខំប្រឹងដើម្បីនាងនឹងមានចឹងហើយបាននិយាយទំនុកកណ្ដាលក៏ថាបណ្ដាំប៉ុណ្ណឹងគូគូចាំណាមិនបានមួយឆ្នាំអូនប្រែបែរខ្នងបាទពីលជប់មកហើយប្រងើយដាក់បងត្បូងពេជ្រដាំកងក៏មិនចេះស្ដីបាទហើយដល់ពេលគាត់មានរឿងថាខ្លោចផ្សារក្នុងចិត្តដោយសារនារីជាសង្សារនឹងឲ្យថាក្បត់ចិត្តរៀបការជាមួយប្រុសថ្មីយ៉ាងទៅក៏គាត់យករឿងហ្នឹងមកប្រាប់លោកសុសម៉ាត់ណាអញ្ចឹងបានថាណាហើយកាលហ្នឹងលោកសុសម៉ាត់គាត់ជាអ្នកចម្រៀងប្រចាំវង់ភ្លេងវិជ្ជាជាតិបាទហើយបើប្រាប់ទៅតាមដំណើរទៅលោកសុសម៉ាត់ក៏ជួយទៅសេបាត់នឹងចេញមកហើយគាត់តែងនឹងប្រូលផងតែងនឹងបាត់ភ្លេងផងហើយបានទៅពឹងលោកហេងហូវេងលោកហេងហូវេងកាលហ្នឹងគាត់ជាមេភ្លេងនៅវិទ្យុជាតិហ្នឹងឲ្យតែចម្រៀងថតនៅវិទ្យុជាតិភាគច្រើន 99% គឺលោកហេងហូវេងជាអ្នកដឹកនាំភ្លេងប្រគំនិយាយថាអ្នកសំរុបតន្ត្រីនោះហើយក៏បានថតបាត់នឹងចុញមកល្បីមែនទែនឆ្នាំ1969ចូល70នឹងនិយាយពីអ្នកនៅតាមជនបទឬក៏អ្នកនៅភ្នំពេញណាក៏ចេះច្រៀងបាត់នឹងដែរស្ដាប់ទៅមើលឃើញរូបភាពហ្នឹងណាបាទគឺបាត់នឹងល្បីវិជ័យគ្នាជាមួយអដាមដួងចិត្តកាលនោះហើយដល់ពេលក៏បានថតល្បីហ្នឹងទៅក៏បានលឺដល់នាងហ្នឹងទៅបាននាងហ្នឹងថាតែហួតហើយហួតហើយជ្រុលហើយបាទហើយបាទអីអស់លីងសាច់រឿងណាតួផលតួស្រីសូមអ្នកឈ្មោះបាទសូមអញ្ជើញតាមដានទស្សនាតាមរៀបបတ်ផ្ញើកងចងដៃដូចតទៅបុណ្យស័ក្តិជាស្មី
ស្ដាយមែនតើបងប្អូនពេលវេលារបស់យើងខ្លីណាស់ចុងក្រោយនេះបាទមានអ្វីបន្ថែមហើយនឹងដើម្បីជំរាបលាទស្សនិកជនក្នុងឱកាសនេះបាទខ្ញុំជឿយថាលោកតាលោកយាយក៏ដូចជាបងប្អូនលោកពូអ្នកមីងទស្សនិកជនដែលនិយមទស្សនាកម្មវិធីនេះទាំងអស់ប្រកាសជាមានអារម្មណ៍រំភើបរីករាយហើយភ្ញាក់ផ្អើលមែនទែនក្រោយពីដែលស្ដាប់ខ្ញុំរៀបរាប់អំពីប្រវត្តិបទផ្ញើកងចងដៃដែលជាបទល្បីឯកប្រចាំតកូលលោកសុខម៉ាត់នេះហើយបទនេះក្រៅពីសំឡេងរបស់លោកសុខម៉ាត់ដ៏សែនពិរោះគឺមានសម្លេងយូឡុងរបស់លោកអ៊ំតារាកោតទៅក្នុងនឹងផងហើយមួយទៀតសម្លេងខ្លុយដែលផ្លុំយ៉ាងក្លួយនៅក្នុងបទនេះក៏ជាសម្លេងខ្លុយរបស់លោកតាមេងហ៊ុនបាទដែលជាតន្ត្រីករខាងផ្នែកខ្លុយដល់3ចំនួននោះហើយលោកតាមេងហ៊ុននឹងឯងដែលជាឪពុករបស់អ្នកនាងមេងកែពេជ្ជដាបច្ចុប្បន្ននេះដែលផ្លុំប្រគំនៅក្នុងបទនេះ
អញ្ចឹងក៏តាមរយៈបាននេះខ្ញុំបាទសេនារាក៏សូមមកទិសជូនដល់វិញ្ញាណខណ្ឌរបស់លោកសុខម៉ាត់ដែលជាម្ចាស់សំនៀងនិងជាម្ចាស់ស្នាដៃនិពន្ធហើយក៏សូមផ្ញើជូនទៅដល់លោកអ៊ំហេងហូវេងដែលបច្ចុប្បន្ននៅមានជីវិតនៅឡើយនៅឯសហរដ្ឋអាមេរិកសូមឲ្យអ៊ំមានសុខភាពល្អបាទបាទអរគុណច្រើនបាទកម្មវិធីបានដល់ទីបញ្ចប់អរគុណមែនតើបាទនៅពេលនេះខ្ញុំបាទសូមជម្រាបលាជាមួយនឹងបងសេនារាអរគុណធ្វើឲ្យឲ្យបងគួតមុននេះ